អ្នកមថោរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថានមស្ការក្រាបថ្វាយបង្គំចំពោះគុណកែវទាំង3គុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងខ្ពស់សពសពកាលទាំងពួងសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមទាំងអស់គ្នាដែលបានចូលមកស្ដាប់ព្រះធម៌តាមការឡាយនៅក្នុងវេលាព្រឹកនេះបងនៅក្នុងវេលាសម័យនេះម៉ោង 9:42 នាទីព្រឹកនៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីបង
ម៉ោង 6:42 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅអាមេរិកម៉ោងល្ងាចពេលណាពេលល្ងាចខាងចោះចាម៉ោង 6:42 នាទីល្ងាចខាងកាលីហ្វ័រញ៉ាឡុងបិចអីម៉ោង 3:42 នាទីស្រីលនៅខាងខេនសាមេសតាម៉ោង 5:42 នាទីល្ងាចបងអារីសូណាដូចម៉ោង 4:43 នាទីល្ងាចវេលាព្រឹកនេះគឺស្ថិតនៅក្នុងថ្ងៃ2រោចណាថ្ងៃ4រោចថ្ងៃ4រោចខែផលគុណឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃអង្គារទី2ខែមីនាឆ្នាំ2021បងណាបានពោសួរសតុញាតញោមទាំងអស់គ្នាទាំងញាតញោមនៅប្រទេសអូស្ត្រាលីញាតញោមនៅសហរដ្ឋអាមេរិកនិងញាតញោមនៅប្រទេសកម្ពុជាបងវេលាព្រឹកនេះខ្ញុំគណៈអាភិបនឹងបានឱកាសរដ្ឋនីប្រធមមកសម្ដែងដើម្បីបានជាធម្មទានព្រះនេះនឹកឃើញសម្ដែងអំពីបុគ្គល3ពួកបងដែលមានសម្ដែងនៅក្នុងគម្ពីរអង្គុត្តរនិកាយតេកនិបាតណាគម្ពីរអង្គុត្តរនិកាយតេកនិបាតបៃតងលេខ41ទំព័រ409បៃតងលេខ41ទំព័រ409ព្រះសូត្រមានឈ្មោះថាអបមៃយសូត្រអបមៃយសូត្រណាអបជើងបមោអសរេយោជើងយោអបមៃយសូត្រណាជាប្រសូតទី3ដែរនៅក្នុងអបាយកវៈជាប្រសូតទី3ណានៅក្នុងអបាយកវៈហ្នឹងមានឈ្មោះថាអបមៃយសូត្រប្រសូតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយបុគ្គល3ពួករមែងមាននៅក្នុងលោកហ្នឹងហើយអញ្ចឹងបុគ្គល3ពួកនោះមានអ្វីខ្លះទី1គឺសុបមេយបុគ្គលបុគ្គលដែលគេប្រមាណដោយងាយទី2ទុបមេយបុគ្គលបុគ្គលដែលគេប្រមាណដោយលំបាកប្រមាណដោយក្រហើយនៅទី3អបមៃយបុគ្គលបុគ្គលដែលគេប្រមាណមិនបានណាដែលគេប្រមាណមិនបានអញ្ចឹងបុគ្គល3ពួកនេះមានអត្តន័យមានខ្លឹមសារយ៉ាងណាខ្ញុំកណ្ដាលធម៌ភាពនិងអត្ថាធិប្បាយតាមពេលវេលាសំគួរមួយមួយហ្នឹងនៅក្នុងបណ្ដាបុគ្គល3ពួកហ្នឹងហើយមុននឹងអត្ថាធិប្បាយអំពីបុគ្គល3ពួកដែលមាននៅក្នុងអបមៃយសោតហ្នឹងក៏សូមប្រកែនៃជំរាបជូនគុណចាស់ញាតិញោមអំពីការជាវតុកដាក់សាលាបល័យហ្នឹងឥឡូវអត់ទាន់គ្រប់ទេប៉ុន្តែនៅខ្វះតិចទៀតសម្រាប់ពោញាតិញោមទាំងអូស្ត្រាលីកម្ពុជាអាមេរិកក៏មានសេចក្តីជ្រះថ្លាក្នុងការចូលរួមជាវតុកកៅអីដាក់នៅសាលាបល័យនៅវត្តរើលស្រុកពួកកែសៀមរាបអាចចូលរួមបានតាមសេចក្តីជ្រះថ្លាបងកៅអីមួយ15ដុល្លារបងស្មើនឹង60,000រៀលហើយតុកមួយស្មើនឹងតុក140រៀលណាតុក140រៀលបងគិតជាដុលគិតជាលុយខ្មែរ610,000 160,000ណាហើយតុកគ្រូ120,000 150រៀលតុកគ្រូមាន2អញ្ចឹងតុកសម្រាប់ប្រសងរៀនមាន40 តុកគ្រូមាន2 42ហើយកៅអីទិញ100បងសម្រាប់ប្រើនៅក្នុងសាលាបល័យហ្នឹងព្រោះសាលាបល័យមាន3បន្ទប់មាន3បន្ទប់មានបន្ទប់សម្រាប់ប្រសងសិក្សា2បន្ទប់បណ្ណាល័យ1ចាំមាន3បន្ទប់បន្ទប់ប្រសងសិក្សាក្នុង1បន្ទប់ដាក់តុ20កៅអី40អញ្ចឹងបន្ទប់2ហ្នឹងអស់តុ40កៅអី80ហើយនៅក្នុងបណ្ណាល័យដាក់កៅអី20ហើយនឹងតុវែងដាក់តុវែងប្រហែលជា1ឬក៏2នឹងដាក់កៅអី20សម្រាប់ប្រសងនឹងពុទ្ធបរិស័ទចូលទៅសិក្សាចូលទៅអានសភៅអានអីចឹងណាអានបៃតងឬក៏អានអត្ថកថាឬក៏អានសភៅចំណេះដឹងទូទៅណាត្រូវរោដាក់ទាំងអស់ដែលដាក់បានច្រើន
នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាអីក៏អាចចូលរួមជាតុជាកៅអីបានណាក្នុងមួយឈុតគឺ70ដុល្លារណាតុមួយកៅអី2បងឥឡូវនៅសល់មិនជាច្រើនទេនៅសល់ប្រហែលជា 4-5 ឈុតទៀតទេណាបងចាស់ញាតិញោមមានបំណងចង់ចូលរួមអាចចូលរួមបានហើយក៏សូមថ្លែងអំណរគុណញាតិញោមដែលបានចូលរួមហើយទាំងនៅអូស្ត្រាលីកម្ពុជានិងនៅអាមេរិកដែលបានចូលរួមហើយណាសូមថ្លែងអំណរគុណហើយនឹងប្រគេនបុណ្យជូនបុណ្យគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាទាំងណាលត្តអំពីបុគ្គល3ពួកហ្នឹងបេដកលេខ41បញ្ជាក់ម្ដងទៀតទំព័រ409ប្រសូតមានឈ្មោះថាអបមយសោតជាប្រសូតទី3នៅក្នុងអបាយកវៈក្នុងបណ្ដាបុគ្គល3ពួកដែលបានរៀបរាប់ខាងដើមបាញ់មិញហ្នឹងមានសុបមយបុគ្គលតុបមយបុគ្គលនិងអបមយបុគ្គលទី1សុបមយបុគ្គលប្រែថាបុគ្គលដែលគេប្រមាណដោយងាយពាក្យថាប្រមាណដោយងាយកុំច្រឡំណាទេណាមិនមែនប្រមាថទេណាមិនមែនប្រមាថទេមិនមែនប្រមាថមើលងាយទេណាគឺប្រមាណដោយងាយគឺប៉ាន់ស្មានណាទេណាប៉ាន់ស្មានយើងថាប៉ាន់ស្មានឬក៏វាតម្លៃវាតម្លៃដើម្បីដឹងថាបុគ្គលនោះជាបុគ្គលប្រភេទណាណាជាបុគ្គលល្អឬក៏មិនល្អណាជាអ្នកប្រាជ្ញឬក៏ជាពីលជាបណ្ឌិតជាពីលឬក៏ណាជាបុគ្គលដែលល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាអីគឺគេអាចប៉ាន់ស្មានបានដោយងាយណាយ៉ាងដឹងជាពិសេសគឺក្នុងសុបមីយបុគ្គលនេះបុគ្គលដែលគេប្រមាណដោយងាយនេះប៉ាន់ស្មានបានដោយងាយវាយតម្លៃបានដោយងាយនេះក្នុងព្រះសូត្រនេះគឺសំដៅយកបុគ្គលដែលមិនល្អណាសំដៅយកបុគ្គលដែលមិនល្អណាទាំងព្រោះក្នុងសេចក្តីនៃពធលោកបញ្យលនៅក្នុងបេដកលេខ41ទំព័រ409ហ្នឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាភិក្ខុទាំងឡាយតើសុបមីយបុគ្គលហ្នឹងមានន័យដូចម្តេចសុបមីយបុគ្គលហ្នឹងជាបុគ្គលដូចម្តេចដែរណាព្រះអង្គត្រាស់ធម្មនាភិក្ខុទាំងឡាយបុគ្គលពួកខ្លះនៅក្នុងលោកនេះឬក៏បុគ្គលពួកមួយនៅក្នុងលោកនេះជាអ្នកជាអ្នកឆ្មើងឆ្មៃណាជាអ្នកលើកកម្ពស់ជាអ្នកឆ្មើងឆ្មៃណាជាអ្នកនិយាយប្របាច់ប្របោចមានមិត្តរឹងអញ្ចឹងណាគាត់ចាញ់ញាត់ញោមឃើញណាណាម្ដងទៀតណាបញ្ជាក់ម្ដងទៀតមនីភិក្ខុទាំងឡាយបុគ្គលមនីភិក្ខុមនីភិក្ខុទាំងឡាយសុបមីយបុគ្គលតើដោយម្ដេចមនីភិក្ខុទាំងឡាយបុគ្គលពួកមួយនៅក្នុងលោកនេះជាអ្នកលើកកម្ពស់ឆ្មើងឆ្មៃរពើតរពើងមានមាត់រឹងនិយាយប្របាច់ប្របោចផ្លេចស្មារតីមានចិត្តមិននឹងថឹងណាមានចិត្តប្រែប្រួលមានអេនត្រីបើចំហមនីភិក្ខុទាំងឡាយយ៉ាងនេះឯងហៅថាសុបមីយបុគ្គលបុគ្គលដែលគេប្រមាណដោយងាយណាគាត់ចាស់ញាតិញោមស្ដាប់យល់ពាក្យហ្នឹងមានន័យថាបុគ្គលពួកខ្លះនៅក្នុងលោកនេះគឺលើកកម្ពស់ហ្នឹងគឺលើកកម្ពស់ខ្លួនឯងទេណាលោកប្រើពាក្យដូចដើមបបោះដែលពោះចន្តើវាសើងត្រើងវាគេថាវាអត់ល្អណាទេណាអត់ល្អទេណាជួយឆ្មើងកន្ទ្រើងអីចឹងទៅវាឆ្មើងឆ្មៃហ្នឹងវាឆ្មើងឆ្មៃហ្នឹងយើងដឹងហើយអ្នកដែលឆ្មើងឆ្មៃហ្នឹងគឺអត់ចូលចិត្តនិយាយរោណណាអត់ចង់និយាយរោណណាទេគេមានការប្រកាន់ឬពីគេឆ្មើងឆ្មៃដោយគេអាងអំណាចអាងមានទ្រព្យអាងមានបុណ្យស័ក្តិបុណ្យអីហ្នឹងទៅគេហៅថាឆ្មើងឆ្មៃហ្នឹងលើកកម្ពស់ខ្លួនឯងឲ្យខ្ពងខ្ពស់ជាងអ្នកដតីគេណាលើកតម្កើងខ្លួនឯងឲ្យខ្ពងខ្ពស់ជាងអ្នកដតីហើយបន្ទាបអ្នកដតីអញ្ចឹងទៅក៏ធ្វើ
ើឲ្យខ្លួនឯងមានរឹកពីឆ្មើងឆ្មៃទៅມັນចង់និយាយរោនណាទាំងអស់ជាពិសេសគឺມັນចង់រោអ្នកដែលមានឋានៈបុណ្យស័ក្តិទៀតជាងខ្លួនឬក៏ມັນចង់និយាយរោអ្នកដែលមាននៅទ្រព្យសម្បត្តិតិចជាងខ្លួនទេអញ្ចឹងគេហៅថាបុគ្គលលើកម្ពស់បុគ្គលឆ្មើងឆ្មៃទៅខ្វះអីសម័យយើងមិនបាច់និយាយដល់សម័យប្រពុតទេតែយើងនិយាយដល់សម័យយើងនេះដឹងហើយណាពេលដែលនៅក្រដូចគ្នារាប់អាននេះណាមិត្តភក្តិអីក៏ដោយញាតិមិត្តអីក៏ដោយតែណាពេលដែលនៅក្រអីហ្នឹងគឺរាប់អានគ្នាណាប៉ុន្តែពេលដែលគេមានទ្រព្យធនធានអីច្រើនអញ្ចឹងទៅគេចាប់ផ្ដើមមាននៅការលើកកម្ពស់ហើយគេចាប់ផ្ដើមគិតថាគេនឹងវាខ្ពងខ្ពស់ជាងយើងហើយគេចាប់ផ្ដើមឆ្មើងឆ្មៃហើយឆ្មើងឆ្មៃហ្នឹងគឺថាពីដើមធ្លាប់តែនិយាយរោគយើងដោយភាពផ្អែមល្ហែមដោយភាពស្និទ្ធស្នាលដោយភាពរីករាយសប្បាយអញ្ចឹងទៅប៉ុន្តែពេលដែលគេមានទ្រព្យសម្បត្តិស្ដុកស្ដំគេចាប់ផ្ដើមឆ្មើងឆ្មៃរោគយើងគេអត់ចង់និយាយទេគេនិយាយក៏និយាយចង់មិតចង់កអីអញ្ចឹងទៅអាហ្នឹងគេហៅថាបុគ្គលហ្នឹងគឺឆ្មើងឆ្មៃឆ្មើងឆ្មៃហ្នឹងណាកាលមិនទាន់មានបុណ្យស័ក្តិមិនទាន់មានអំណាចមិនទាន់មានកិត្តិយសគេឈ្មោះអញ្ចឹងទៅរាប់អានគ្នាណាស្រឡាញ់គ្នាចូលចិត្តគ្នានិយាយសម្ដីប្រុសផ្អែមល្ហែមរោគគ្នានឹងគ្នាអីអញ្ចឹងទៅប៉ុន្តែពេលណាដែលគេមានបុណ្យស័ក្តិខ្ពង់ខ្ពស់គេមានកិត្តិយសគេឈ្មោះគេចាប់ផ្ដើមលើកតម្កើងខ្លួនឯងឲ្យខ្ពង់ខ្ពស់ជាងអ្នកដតីដែលខ្លួនឯងធ្លាប់រាប់អានហើយគេចាប់ផ្ដើមឆ្មើងឆ្មៃនិយាយចង់មិត្តចង់កអញ្ចឹងទៅយ៉ាងណានិយាយមិនចង់ណាហ្នឹងហើយគេដៃនិយាយគេនិយាយមើលមុខយើងផងហ្នឹងណាមិនសួរមាត់ទៅគេនិយាយមាត់ទៅបំសួរក៏ហីទៅគេអត់ចង់និយាយរោយើងទេព្រោះគេមានជាងយើងគេខ្ពស់ខ្ពស់ជាងយើងគេមានអំណាចជាងយើងអីចឹងទៅគេចាប់ផ្ដើមលើកកម្ពស់ខ្លួនគេឆ្មើងឆ្មៃហើយណាហ្នឹងកូនចាស់ញាតិញោមសិក្សាអំពីការរស់នៅជាក់ស្ដែងទៅគឺដឹងហើយទាំងបព្វជិតទាំងក្រហមទាំងនៅណាឲ្យតែនៅឲ្យតែអ្នកនៅមានកលេសប្រពកុលទី1នេះគឺថាសម្ដៅយកពធជនពេញតែម្ដងទៀតណាពធជនទាំងអស់ណាចូលចិត្តអារឿងលើកម្ពស់ណាចូលចិត្តលើកម្ពស់ណាស់អញ្ចឹងរឿងហ្នឹងខ្ញុំអាត្មាមិនជាអត្ថាធិប្បាយឲ្យច្រើនព្រោះគុណចាស់ញាតិញោមអាចដឹងហើយលើកម្ពស់ដោយអាងអីដោយអាងជាតិត្រកូលដោយអាងត្រាប់ដោយអាងយុស័កបនស័កដោយអាងអំណាចផ្សេងផ្សេងអញ្ចឹងទៅអាហ្នឹងគេហៅថាលើកម្ពស់លើកម្ពស់ហ្នឹងខ្ញុំណាត់ស្មានឹងឃើញរឿងហ្នឹងសំបីតែមិត្តភក្តិធ្លាប់ស្គាល់គ្នាធ្លាប់រាប់អានគ្នាអីក៏ដោយដែរតែក៏លេងរាប់អានអ្នកដែរណាដោយសារគេមានបនស័កពងពោះគេមានអំណាចគេមានកិត្តិយសគេឈ្មោះគេមានទ្រព្យសម្បត្តិច្រើនទៅគេលេងរាប់អានយើងជាអ្នកក្រអញ្ចឹងទៅពីដើមធ្លាប់រាប់អាននេះគេឈប់រាប់អានណាព្រោះអីព្រោះតែគេលើកម្ពស់គេឆ្មើងឆ្មៃនឹងឯងបាប់ប្រជិតដូចគ្នាដែរណាហ្នឹងហើយអត់តាន់បានធ្វើធំអីហ្នឹងអូរាប់អានទេណាជាមិត្តសព្រះមចារីទៅមកអីចឹងទៅប៉ុន្តែពេលដែលគេមានតំណែងមានបុណ្យស័ក្តិអីមានអំណាចមានកិត្តិយសគេឈ្មោះចឹងទៅគេលែងចង់និយាយរស់យើងហើយយើងអ្នកធ្លាប់រាប់អាននេះយើងក្រយើងមានតែបាប់ប្រជិតអង្គខ្លះលោកពីតក្រមិនន័យថាលោកមិនសូវមានកិត្តិយសគេឈ្មោះមិនសូវមានលាភសក្ការៈមិនសូវមានគេស្គាល់អញ្ចឹងទៅគឺដូចជាអ្នកក្រអញ្ចឹងអញ្ចឹងពេលដែលជួបសព្រះមចារីដល់ធ្លាប់ដល់រាប់អាននេះដែលគេមានតំណែងមានបុណ្យស័ក្តិមានលាភសក្ការៈមានពុទ្ធបោះស័ក្តិរាប់អានច្រើនតែនេះគេចាប់ផ្ដើមឆ្មើងឆ្មៃហើយអ្នកដែលគេមានបានអ្នកដែលគេមានបុណ្យស័ក្តិហ្នឹងគេឆ្មើងឆ្មៃហើយគេលើកកម្ពស់ខ្លួនគេឲ្យខ្ពងខ្ពស់ជាងមិត្តភ័ក្តិដែលនៅលំបាកហ្នឹងណាខ្វះអីទាំងបច្ចុប្បន្ននេះសម្បោះសង្ឃ័យហ្នឹងរឿងហ្នឹងណាពាក្យខ្មែរយើងគេប្រើពាក្យមួយគេហៅថាដល់ត្រៃសោយគូតពាក្យខ្មែរយើងគេច្រើនប្រើពាក្យហ្នឹងដល់ត្រៃសោយគូតពេលដែលនៅក្រដូចគ្នានៅមិនទាន់មានគេឈ្មោះដូចគ្នារាប់អានណាជួយជ្រោមជ្រែងគ្នាណាទាំងធ្វើអីគឺជួយជ្រោមជ្រែងគ្នាមែនទែនណាប៉ុន្តែនៅពេលណាដែលជួយទៅគេបាំងខ្ពងខ្ពស់គេឈប់រាប់អានយើងមកខ្មែរយើងចូលចិត្តនិយាយពាក្យហ្នឹងណាក្រហមដូចគ្នាដែរអូត្រូវរោគ្នាជួយប៉ណ្ណប៉ណាំងគ្នាជួយជ្រោមជ្រែងគ្នាដើម្បីឲ្យមានការងារធ្វើដើម្បីឲ្យមានកិត្តិយសគេឈ្មោះដើម្បីឲ្យមានអំណាចមានបុណ្យស័ក្តិអញ្ចឹងទៅដល់ពេលគេបានគេលេងរាប់អានគេថាដល់ត្រៃស័យគូតពាក្យហ្នឹងត្រូវណាស់តែត្រូវណាស់ហ្នឹងណាអាហ្នឹងរឿងពធជន់ហ្នឹងហើយរពើតរពើងទៀតរពើតរពើងគាត់ចាស់ចិត្តញោមពាក្យថារពើតរពើងមានន័យថាជ
ាការសំដែងនៅអកប្បកិរិយារឹងត្អើងថាប្រកាន់រឹកពីរពើតរពើងហ្នឹងគឺថាយើងមើលទៅពាក្យខ្មែរយើងថាម៉េចបានមានបន្តិចហ្នឹងពើតទ្រូងហ្មងណាហ្នឹងហើយបានមានទ្រព្យសម្បត្តិបន្តិចបានមានបុណ្យស័ក្តិបន្តិចពើងពើតទ្រូងហ្មងលេងចង់ស្គាល់ឯងហ្មងឃើញទេលេងចង់ស្គាល់ឯងហ្មងនិយាយមិនចង់និយាយស្ដីមិនចង់ស្ដីហ្មងលេងចង់ស្គាល់ឯងហ្មងកាលនៅក្រតអូស្គាល់គ្នាណាស់ប៉ុន្តែពេលគេមានគេរពើតរពើងគេនិយាយអីគេមិនចង់ឯងគេដូចពើងទ្រូងដាក់អញ្ចឹងអាហ្នឹងអាពាក្យហ្នឹងគឺរពើតរពើងហ្នឹងណាបព្វចិត្តក៏ដោយក្រហាស់ក៏ដោយដែរណាខ្ញុំណាត់មកនិយាយហ្នឹងគឺទូទៅទាំងអស់ហ្មងឲ្យតែជាបទុជនមានកិលេសហ្នឹងណារពើតរពើងទាំងអស់ហ្នឹងឲ្យតែមានកិលេសហ្នឹងតែមិនមែនន័យថាបទុជនហ្នឹងมันមានល្អมันអាចលះបង់ធัวនោះបានគឺមិនមែនទេអញ្ចឹងនិយាយថាបុគ្គលដែលប្រព្រឹត្តអាក្រក់របៀបហ្នឹងគឺមានតែប្រភេទបទុជនទេមិនមែនមានព្រះរយៈទេព្រះរយៈលោកមិនដែលធ្វើអញ្ចឹងទេអាហ្នឹងគឺក្នុងន័យអញ្ចឹងណាក្នុងន័យអញ្ចឹងណាព្រះរយៈបុគ្គលព្រះសិក្ខាបុគ្គលពាក្យព្រះខៃណាស្របអីលោកមិនរពើតរពើងអីអញ្ចឹងទេតែបទុជនហ្នឹងគឺរពើតរពើងណាណាឲ្យតែមានបុណ្យស័ក្តិមានអំណាចមានកិត្តិយសគេឈ្មោះហើយចាប់ដើមរពើតរពើងហើយលេងស្គាល់អ្នកក្រលេងស្គាល់អ្នកធ្លាប់រាប់អានពីមុនហើយមិត្តរឹងមិត្តរឹងហ្នឹងគឺមិនមែនមានន័យថាមិត្តរឹងដូចគាត់អស់ទេតែមិត្តរឹងហ្នឹងគឺមិនចង់និយាយស្ដីរោអ្នកតូចតាចមិនចង់និយាយស្ដីរោអ្នកដែលមានបុណ្យស័ក្តិតូចទាបអីអ្នកក្រជាងខ្លួនឯងហ្នឹងគឺមិត្តរឹងនិយាយសម្ដីក៏អាក្រក់ប្រើពាក្យសម្ដីត្រកោះកំរោះកំរើយអីប្រើពាក្យសម្ដីគេហៅថាពាក្យសម្ដីមើងងាយណាតែមើងងាយខ្វះការគោរពអ្នកដតីតែខ្វះការគោរពអ្នកដតីគេថាមិត្តរឹងហើយចូលចិត្តមួយទៀតហ្នឹងប្រភេទបុគ្គលមួយទៀតគេហៅថានិយាយប្របាច់ប្របោចតែណាប្រភេទបុគ្គលមួយទៀតគេហៅថាប្រភេទបុគ្គលនិយាយប្របាច់ប្របោចมันសង្រួមវាចាក្នុងព្រះតកថាមโนរតពរនីលោកបញ្យលថាมันសង្រួមសម្ដីណាมันមាននៅការរសាពាក្យសម្ដីទេมันមាននៅវាចានរខៃណាវាចានរខៃគឺរសាពាក្យសម្ដីតែរសាពាក្យសម្ដីមុននិយាយអីក៏ត្រូវគិតត្រូវពិចារណាឲ្យដឹងណាគួរនិយាយឬក៏មិនគួរនិយាយពាក្យសម្ដីនឹងគួរឬក៏មិនគួរអញ្ចឹងគឺថាវាចានរខៃគឺរសាសម្ដីប៉ុន្តែបុគ្គលដែលមានមិត្តរឹងហើយម្យ៉ាងទៀតនិយាយប្របាច់ប្របោចនិយាយអត់បានការតែជួចចិត្តនិយាយតែរឿងមិនល្អជួចចិត្តតែនិយាយតែរឿងអ្នកដតីនិយាយរឿងអិតបានប្រយោជន៍អិតបានការជួចចិត្តធ្វើឲ្យអ្នកដតីនឹងឯងខាតប្រយោជន៍អាហ្នឹងគេហៅថាប្របាច់ប្របោចពាក្យហ្នឹងយើងធ្លាប់ជួបច្រើនអ្នកខ្លះហ្នឹងបានអីប្របាច់ប្របោចអើអារឿងពើដើមមានមិនពិតអារឿងមិនពិតសោះប៉ុន្តែប្របាច់ប្របោចនិយាយអូយដូចដឹងណាស់អញ្ចឹងអាហ្នឹងបុគ្គលដែលគ្រោះថ្នាក់នៅក្នុងសង្គមមែនតើណាមិនថាសង្គមសាសនាមិនថាសង្គមជាតិទេណាមនុស្សប្របាច់ប្របោចអត់បានប្រយោជន៍នេះអ្នកនិយាយពេលខ្លះរឿងជន់អីរឿងកើតតាំងពីប្រមាណ10 20ឆ្នាំមុនប៉ុន្តែយកមកនិយាយដូចរឿងកើតថ្មីថ្មីអញ្ចឹងទេឯណាមួយប្រព័ន្ធ Facebook សប្ដថ្ងៃផងនេះរឿងខ្លះកើតនៅប្រទេសណានោះអត់មើលចំណងជើងអត់មើលគេនិយាយទេណាចេះតែយកមកនិយាយដូចរឿងនោះស្រុកខ្មែរអញ្ចឹងបណ្ឌិតរឿងនឹងដូចកើតនៅស្រុកខ្មែរណាកើតនៅស្រុកខ្មែរនិយាយរឿងតែប្រទេសខ្លួនឯងទៀតប្របាច់ប្របោចអត់មានបានប្រយោជន៍អីសោះទេណាពលរដ្ឋមានខ្លះកើតនៅប្រទេសថៃប៉ុន្តែយកមកកាត់តវីដេអូដាក់ប្រទេសខ្មែរដាក់ចូលសម្លេងខ្មែរអ្នកខ្លះហ្នឹងចូលចិត្តរិះគន់គ្នាអញ្ចឹងទៅដូចជាប្រសងអីអញ្ចឹងទៅបបជាតិទាំងឡាយហ្នឹងណាជនអីបបជាតិហ្នឹងនៅប្រទេសថៃឬក៏រឿងនោះកើតនៅប្រទេសថៃឬរឿងកើតនៅប្រទេសភូមាកើតនៅប្រទេសទី B នោះណារឿងនោះកើតយូរហើយប៉ុន្តែជនខិលខូចខ្លះទៅក៏កាត់តវីដេអូនោះដាក់ជាបបជាតិខ្មែរអញ្ចឹងទៅបញ្ចូលសម្លេងខ្មែរអញ្ចឹងទៅក៏រិះគន់បបជាតិខ្មែរទៅប្រសងខ្មែរអញ្ចឹងទៅជេរស្ដីថានិយាយដើមគ្នារិះគន់ជួបគ្នាទៅប្របាច់ប្របោចនេះអត់មានពិចារណាហេតុផលទេមនុស្សដែលនិយាយប្របាច់ប្របោចច្រើនហ្នឹងអត់ដែលចេះពិចារណារហេតុផលទេអត់ទេគន់ចេះញាតិញោមពិចារណាទៅណាក្នុងសង្គមយើងជួបច្រើនណាស់មនុស្សប្របាច់ប្របោចរបៀបហ្នឹងហើយព្រ
េលខ្លះស្ដាប់ទៅមិនគួរឲ្យជឿមិនគួរឲ្យជឿថាគិតឬក៏បបចិត្តខ្លះមិនគួរឲ្យជឿថាហ៊ាននិយាយពាក្យអញ្ចឹងអញ្ចឹងហើយញាតិញោមខ្លះមិនគួរទៅនិយាយពាក្យអញ្ចឹងអញ្ចឹងណាមានន័យថារឿងហ្នឹងវាអត់ពិតណារឿងអត់ពិតសោះណាដូចខ្ញុំណាត់ស្មារតីលើអញ្ចឹងថាពេលខ្លះរឿងហ្នឹងវាកើតនៅប្រទេសណាផ្សេងទេប៉ុន្តែយកមកដាក់នៅប្រទេសខ្មែរហើយក៏និយាយរិះគន់ទៅប្រទេសខ្មែរខ្លួនឯងអាហ្នឹងប្របាច់ប្រប៉ោយដាក់គ្នាទៅណាដូចហៅថាបាយធូលីលើខ្លួនឯងអញ្ចឹងអ្នកដតីគេអត់ដឹងរឿងអីសោះប៉ុន្តែខ្លួនឯងហ្នឹងអូយខំបញ្ចេញវាចានិយាយស្ដីវាថាមាត់គ្មានគម្របណាទៀតណាគឺស្មើគ្នានឹងមិនសង្រួមសម្ដីមិនសង្រួមវាចានឹងឯងអញ្ចឹងបុគ្គលប្រភេទហ្នឹងគឺថាជាបុគ្គលមិនល្អណាបបាច់បបោយបបាច់បបោយអត់បានកាយហ្នឹងចាំបានសម្ដីជាត្រឹមប្រើរាប់មិនអស់ហ្នឹងបើប្រើខុសនាំឲ្យកើតហឹង្សាហើយនាំឲ្យគុំគួនជាប់ក្នុងចិន្តាអាចហ៊ានប្រាថ្នាបរហាធ្វើឃាតណាតែសម្ដីបបាច់បបោយនេះអត់ល្អទេហើយខ្ញុំណាត់ស្មានស្លឹបជួបសម្បីបបចិត្តខ្លះដូចគ្នាដែរអូបបាច់បបោយបបាច់បបោយតាអេតបានការហ្នឹងឯងរឿងស្អីណាទេអារឿងពីណាពីណៃមកក៏លើកមកដាក់យកមកញាយហើយអត់មានហេតុផលអីសោះទេហើយឈ្មោះថាមិនសង្រួមវាចាណាណាមួយទៀតភ្លេចស្មារតីនេះมันបានដឹងខ្លួនឯងថាតើខ្លួនឯងកំពុងនិយាយនៅវាមានទោសឬក៏វាមិនមានទោសណាកំពុងនិយាយបបាច់បបោយហ្នឹងភ្លេចស្មារតីអត់ដឹងថាខ្លួនឯងនិយាយមិនពិតអត់ដឹងថាខ្លួនឯងនិយាយពាក្យអត់ប្រយោជន៍អត់ដឹងឯងអាហ្នឹងអាភ្លេចស្មារតីក៏ប្រមាថចឹងទៅបណ្ដោយចិត្តនឹងឯងឲ្យព្រឹត្តទៅក្នុងអំណាចអកុសលជាអ្នកមានចិត្តមិននឹងថឹងមិននឹងថឹងមិនបានតាំងនៅក្នុងអារម្មណ៍តែមួយគឺជាអ្នកមិនបានអប់រំចិត្តមិនបានគ្រប់គ្រងចិត្តមិនបានទួនមានចិត្តជាអ្នកមានចិត្តប្រែប្រួលចិត្តប្រែប្រួលហ្នឹងគឺថាលោកសំដែងមានចិត្តប្រែប្រួលមិននឹងថឹងព្រៀបបានដូចជាមរឹកផ្អល់ព្រៃឆ្លេឆ្លាទាំងឆ្លេឆ្លាជាមនុស្សដែលមិនចេះមិនដែលមានសេចក្តីស្ងប់ជាមនុស្សដែលថាឆាវឆាវហើយជាមនុស្សដែលរវើរវាច្រើនណាជាមនុស្សដែលរសាប់រសល់ច្រើនចូលចិត្តតែរឿងនេះថាចូលចិត្តធ្វើតែអំពើដែលអត់មានប្រយោជន៍អញ្ចឹងណាហ្នឹងហៅថាមានចិត្តមិននឹងថឹងភ្លេចស្មារតីប្រៀបបានដូចជាមរឹកផ្អល់ព្រៃណាអត់មានចិត្តស្ងប់ទេតែអត់មានចិត្តស្ងប់ទេហើយមានអិនត្រីចំហពាក្យថាអិនត្រីចំហមានន័យថាមិនសង្រួមអិនត្រីណាតាមផ្លូវអិនត្រីគឺភាពជាធំណាក្នុងទីនេះគឺសំដៅយក entry 6ទី1ចក្ខុ entry គឺភ្នែកណាក្នុងការឃើញរូបហ្នឹងទី2សត entry គឺត្រចៀកភាពជាធំក្នុងការទទួលនូវសំឡេងទី3ខាន entry ភាពជាធំក្នុងការច្រមុះណាភាពជាធំក្នុងការទទួលក្លិនទី4ជីវ entry គឺអណ្ដាតណាភាពជាធំក្នុងការទទួលរសទី5កាយ entry គឺបានដល់កាយភាពជាធំក្នុងការទទួលសម្ផស្សហើយ6មន entry គឺបានដល់ចិត្តភាពជាធំក្នុងការដឹងអារម្មណ៍អញ្ចឹងពាក្យថា entry ចំហមានន័យថាមិនសង្រួម entry ទាំង6ហ្នឹងណាឃើញរូបល្អក៏ស្រឡាញ់ពេញចិត្តជាជំពាក់ឃើញរូបមិនល្អក៏ខឹងបន្ទោសរាយចឹងទៅអាហ្នឹងហៅថាបើកចំហមាន entry បើកចំហហ្នឹងគឺមិនសង្រួមណាឬសំឡេងពីរោះធំក្លិនល្អជាដើមទៅក៏ជាប់ជំពាក់ចឹងទៅស្រឡាញ់ពេញចិត្តទៅបើថាលើសំឡេងមានពីរោះធំក្លិនមិនល្អជាដើមទេក៏ខឹងបដិខៈថ្នាំងថ្នាក់ចង់អាឃាតចឹងទៅអាហ្នឹងគឺបើចំហមាន entry បើចំហគឺមិនសង្រួម entry ហ្នឹងអញ្ចឹងសរុបសេចក្តីមកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលឈ្មោះថាសុបមីយបុគ្គលបុគ្គលដែលគេប្រមាណដោយងាយគឺបុគ្គលណាក៏ដោយបព្វចិត្តណាក៏ដោយក្រហមណាក៏ដោយដែលលើកម្ពស់ខ្លួនឯងឆ្មើងឆ្មៃណាឆ្មើងឆ្មៃទេហើយរពើតរពើងមានមិត្តរឹងនិយាយពាក្យសម្ដីបបាច់បបោចភ្លេចស្មារតីមិនដឹងខ្លួនហ្នឹងភ្លេចស្មារតីមានចិត្តមិននឹងថឹងមានចិត្តប្រែប្រួលមានអិនត្រីចំហណាមានអិនត្រីចំហទៀតហ្នឹងសម្បូរណាស់ហ្នឹងគឺសេចក្តីហ្នឹងសម្បូរណាស់ទៀតណាបុគ្គលប្រភេទហ្នឹងអាចវាតម្លៃបានថាទៅបុគ្គលហ្នឹងជាបុគ្គលប្រភេទណាជាបុគ្គលពាលជាអសប្បុរសជាមនុស្សអាក្រក់មនុស្សអាក្រក់ហ្នឹងអាក្រក់យ៉ាងម៉េចអាក្រក់ខ្លាំងឬក៏អាក្រក់តិចអាហ្នឹងគឺអាចវាតម្លៃបានបបិចិត្តមិនសង្រួមមិនល្អច
ជាអ្នកទ្រុសសិលអីប្រព្រឹត្តមិនសង្រួមអីចឹងមិនស្គាល់អាបាត់មិនស្គាល់អាណាបាត់អីចឹងទៅអាហ្នឹងគឺថាអាចប្រមាណបានណាតែណាអាចប្រមាណបានដោយងាយក្រហាស់និយាយពាក្យសម្ដីអាក្រក់ចូលចិត្តប្រើពាក្យសម្ដីអាក្រក់ចូលចិត្តលើកពោះខ្លួនឯងបន្តស្ងាត់គេអាចដឹងបានថាជាបុគ្គលប្រភេទណាជាបុគ្គលអាក្រក់ជាបុគ្គលដែលមានអ្នកប្រកាន់រើសអើងណារើសអើងណាឋានៈបុណ្យស័ក្តិរើសអើងជាសាសឬក៏រើសអើងស្អីស្អីផ្សេងទៀតទៅព្រោះតែការមានអំណាចព្រោះតែការលើកកម្ពស់ខ្លួនឯងជាដើមហ្នឹងដឹងថាបុគ្គលនោះជាបុគ្គលប្រភេទណាជាបុគ្គលអាក្រក់ប្រពន្ធាទៀតហ្នឹងអញ្ចឹងកូនចាស់ញាតិញោមអាចវាតម្លៃបានខ្លួនឯងហើយណាបើបច្ចិត្តក៏ដោយក្រហាស់ក៏ដោយដែលសម្បូរទៅដោយការលើកកម្ពស់ឆ្មើងឆ្មៃទៅពើទៅពើងមិត្តរឹងប្របាច់ប្រពន្ធជាដើមហ្នឹងគឺថាអាចវាតម្លៃបានជាបុគ្គលអាក្រក់ប្រភេទណាហើយវាតម្លៃតាមហ្នឹងទៅជាបុគ្គលមានសិលមិនមានសិលអីគឺវាតម្លៃតាមហ្នឹងអ្នឹងបុគ្គលទី1ណាទាំងសុបមិយបុគ្គលបុគ្គលដែលគេប្រមាណដោយងាយទី2ទុបមិយបុគ្គលបុគ្គលដែលគេប្រមាណដោយក្រគឺសំដៅយកបុគ្គលពួកខ្លះដែលព្រះអង្គសម្ដែងថាមានវិខុសតម្លៃទុបមិយបុគ្គលតើដូចម្ដេចមានវិខុសតម្លៃបុគ្គលពួកមួយក្នុងលោកនេះມັນលើកកម្ពស់ខ្លួនឯងទេມັນឆ្មើងឆ្មៃទេມັນរពើតរពើងទេມັນមានមិត្តរឹងទេມັນនិយាយប្របាច់ប្រប៉ោចទេដឹងខ្លួនមានស្មារតីមានចិត្តនឹងថឹងមានចិត្តតម្កល់នៅក្នុងអារម្មណ៍តែមួយសង្រួមអិនត្រីល្អហ្នឹងហៅថាទុបមិយបុគ្គលបុគ្គលប្រភេទហ្នឹងគឺពិបាកប៉ាន់ស្មានណាស់ទាំងណាពិបាកប៉ាន់ស្មានត្រង់ថាមិនដឹងថាបុគ្គលហ្នឹងជាបណ្ឌិតថ្នាក់ណាជាសប្បុរសថ្នាក់ណាជាកល្យាណបុថុជនឬមួយក៏ជាសតតាបណ្ឌិតបុគ្គលឬក៏ជាសកតិគេមានបុគ្គលឬក៏ជាអនាគេមានបុគ្គលគឺប៉ាន់ស្មានមិនងាយដឹងទេណាហ្នឹងហៅថាទុបមិយបុគ្គលទាំងបុគ្គលដែលមិនលើកកម្ពស់ខ្លួនឯងនេះពេលខ្លះបុថុជនមាននៅការអប់រំចិត្តបានល្អក៏មើលទៅល្អណាស់ទៀតណាមិនលើកកម្ពស់ខ្លួនឯងមិនមើលងាយគេអញ្ចឹងទៅណាហើយមិនឆ្មើងឆ្មៃគឺថាមិនរើសអើងមិនប្រកាន់មិនរើសអើងណាទៀតមិនលើកកម្ពស់ខ្លួនឯងហើយមិនឆ្មើងឆ្មៃទៀតនិយាយពាក្យសម្ដីល្អតរោមនុស្សទូទៅមិនប្រកាន់ទេហើយមិនរពើតរពើងទេណាมันមានមិត្តរឹងមាននិយាយប្របាច់ប្រប៉ោចទេនិយាយតែពាក្យណាមានប្រយោជន៍ពាក្យណាមានហេតុផលច្បាស់លាស់ចឹងទៅហើយមានស្មារតីភាពជួនមានចិត្តនឹងថឹងល្អចឹងទៅមានការសង្រួមអិនត្រីល្អមើលទៅការសង្រួមភ្នែកតិចចំពោះអ្នកកាច់ចិត្តល្អណាគួរឲ្យជ្រះថ្លាចឹងទៅបុថុជនខ្លះក៏មានធម៌ដែរណាទាំងកល្យាណបុថុជនហ្នឹងគឺសង្រួមបានល្អចឹងណាហើយព្រះសត្តាផងបុគ្គលក៏សង្រួមបានល្អណាព្រះសកតាគាព្រះអនាគាព្រះអនាគាហ្នឹងក៏មាននៅការសង្រួមល្អមើលទៅគឺគួរឲ្យជ្រះថ្លាណាមិនលើកកម្ពស់ខ្លួនឯងមិនឆ្មើងឆ្មៃមិនទៅពើតទៅពើងអីជាដើមហ្នឹងទេណាអញ្ចឹងទៅមិនងាយដឹងបានថាបុគ្គលហ្នឹងជាបុគ្គលថ្នាក់ណាទេជាកល្យាណបុត្រជនឬក៏ជាព្រះសត្តាឬក៏ព្រះសកតាអីគឺមិនអាចប៉ាន់ស្មានបានទេតែងាយប៉ាន់ស្មានបានទេណាប៉ាន់ស្មានបានដោយលំបាកដូចញាតិញោមខ្លះក៏ឃើញបបិចិត្តសង្រួមល្អបដិបត្តិធម៌នៅក្នុងព្រៃទៅទ្រង់ទ្រដងអីចឹងទៅគាត់គិតថាលោកហើយជាព្រះអរហន្តហើយឬមួយក៏លោកហើយជាព្រះសត្តាឬក៏ហើយជាព្រះសកតាទៅដឹងអញ្ចឹងគាត់ប៉ាន់ស្មានគឺមិនងាយដឹងទេមិនអាចដឹងបានទេយើងប៉ាន់ស្មានអញ្ចឹងហ្នឹងគឺมันអាចដឹងបានច្បាស់ទេគ្រាន់តែជាការស្មានតែប៉ុណ្ណឹងទេណាហើយអ្នកខ្លះក៏ឃើញក្រហាស់មិនមានប្រព័ន្ធកូនជាអ្នកត្រូវត្រង់ធោវិន័យបានល្អចឹងអីបោះចិត្តបោះចឹងទៅនៅក្នុងព្រៃអីចឹងទៅស្ងប់ស្ងាត់ចឹងទៅថាប្រហែលជាបានអរិទ្ធធោអីដឹងអាហ្នឹងគ្រាន់តែយើងប៉ាន់ស្មានប៉ុន្តែមិនអាចដឹងបានទេអាហ្នឹងហៅថាទុបមិយបុគ្គលដែរបុគ្គលដែលធ្វើអំពើល្អណាណាมันមាននៅការលើកកម្ពស់ខ្លួនឯងមើងងាយมันមានការមើងងាយគេมันឆ្មើងឆ្មៃมันរពឹតរពើងมันមានមាត់រឹងมันមានការនិយាយប្របាច់ប្រប៉ោចមានចិត្តនឹងថឹងអីមានស្មារតីសង្រួមអេនត្រីល្អអីហ្នឹងយើងមើលទៅល្អណាស់ជាសប្បុរសណាជាសប្បុរសណាតែអ្វីដែលសំខាន់ណាស់ខ្លះគឺថាសង្រួមតែមុខយើងក៏មានដែរមានចិត្តនឹងថឹងតែមុខយើងក៏មានដែរប៉ុន្តែនៅក្រៅខ្នងយើងចប់បណ្ដោយណាស្អុយបណ្ដោយអាហ្នឹងក៏មានដែរទៀតអញ្ចឹងបានថាបុថុជនខ្លះល្អតែមុខយើងនេះមើលទៅគឺដូចអ្នកបានសម្រេចធួអញ្ចឹងទៀតប៉ុន្តែបើថានៅក្រៅខ្នងយើងវិញចប់ហើយណាចូលចិត្តធ្វើអំពើអាក្រក់ចូលចិត្តធ្វើអំពើអត់ប្រយោជន៍ទៀតអញ្ចឹងក្នុងបុគ្គលទី2នេះគឺថាទុបមិយបុគ្គលនេះសំដៅយកបុគ្គលដែលល្អ
បុគ្គលដែលល្អជាកល្យាណវត្ថុជនឬក៏ជាសិក្ខាបុគ្គលទេគឺមិនងាយប៉ាន់ស្មានបានទេណាប៉ាន់ស្មានបានដោយលំបាកទេហើយបុគ្គលទី3គឺអបមយបុគ្គលអបមយបុគ្គលនេះគឺបុគ្គលដែលគេប្រមាណមិនបានបានដល់ព្រះអរហន្តខៃណាស្របទេនៅក្នុងធម្មវិន័យនេះហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយបុគ្គល3ពួកនេះឯងរមែងមាននៅក្នុងលោកទេនិងគុណចាស់ញាតិញោមស្ដាប់ហើយសិក្សាបន្ថែមទៀតទៅខ្ញុំនៅអាត្មាអធិប្បាយប៉ុណ្ណឹងទេណានៅក្នុងលេខព្រឹកនេះគឺអធិប្បាយអំពីអបមយសូត្រទី3នៅក្នុងគម្ពីរអង្គុត្រនិកាយតិកនិបាតបៃតលេខ41ទំព័រ409អបមយសូត្រទី3ពេលជាអ្នកស្រីព្រះអង្គសម្ដែងធម្មនាភិក្ខុទាំងឡាយបុគ្គល3ពួកនេះរមែងមាននៅក្នុងលោកទី1សុបមយបុគ្គលបុគ្គលដែលគេប្រមាណបានដោយងាយទី2ទុបមយបុគ្គលបុគ្គលដែលគេប្រមាណដោយក្រទី3អបមយបុគ្គលបុគ្គលដែលគេប្រមាណមិនបានដោយបានរៀបរាប់មកហោហែមកកូនចាស់ញាតិញោមចង់ច្បាស់បើកមើលបែរដល់លេខ41ទំព័រ409ហើយស្ដាប់ខ្ញុំនៅអាត្មាអធិប្បាយខ្លះទៅគឺអាចយល់បានដែរប៉ុណ្ណឹងទេសូមបញ្ចប់ប៉ុណ្ណឹងហើយសូមប្រគៀនបន់ដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជ្រះថ្លាអនុមោទនាបានចំណែកធម្មទាននៅក្នុងវេលាព្រឹកនេះណាគ្រប់ព្រះអង្គគ្រប់គ្នាណាសូមអនុមោទនា